មុខត្រីឆៅគឺជាមុខម្ហូបខ្មែរមួយមុខដែលមានរសជាតិឈ្ងុយឆ្ងាញ់ចា៎ជាមួយនឹងរបៀបធ្វើងាយៗហើយធ្វើបែបនេះគឺថាសាច់ត្រីរបស់យើងមិនឆ្អាតថាតែមានក្លិនឈ្ងុយថែមទៀតផងចា៎ហើយបើបានផ្ទាប់ជាមួយអន្លក់ខ្ចីខ្ចីគឺថាត្រូវគ្នានឹងមានរសជាតិឆ្ងាញ់ខ្លាំងមែនតើចឹងមកមើលពីរបៀបធ្វើជាមួយនឹងអ្នកខ្ញុំទាំងអស់គ្នាចា៎ជាដំបូងយើងត្រូវមានត្រីរៀលឬត្រីចង្វាចា៎យើងធ្វើត្រីរបស់យើងឲ្យស្អាតមកបន្ទាប់មកទៀតចា៎គឺយើងលាងត្រីរបស់យើង3-4 ទឹកមកដើម្បីឲ្យស្អាតឲ្យអស់ជាតិរំអិលឲ្យអស់ក្លិនឆ្អាតផងដែរចា៎ហើយទូឯកសំខាន់របស់យើងមួយទៀតចា៎គឺថាអំពិលខ្ចីរបស់យើងចា៎រួចយើងចាប់ដើមចិញ្ច្រាំត្រីរបស់យើងចា៎ក្នុងការចិញ្ច្រាំត្រីយើងចិញ្ច្រាំឲ្យល្អិតល្មមទៅបានហើយកុំឲ្យម៉ត់ពេកចា៎បើសិនជាបងប្អូនខ្លាចថាមានឆ្អឹងបងប្អូនអាចចិញ្ច្រាំឲ្យម៉ត់ក៏បានដែរចា៎តែទីទូទៅសម្រាប់ខ្ញុំគឺថានេះខ្ញុំចិញ្ច្រាំរៀងម៉ត់ល្មមទេចាគឺមិនបានជាម៉ត់ខៃទេចាបន្ទាប់ពីយើងចិញ្ច្រាំត្រីរបស់យើងម៉ត់ល្មមហើយចាគឺយើងទុកត្រីរបស់យើងមួយឡែកសិននៅពេលនេះយើងចាប់ដើមចានមកបុកក្តាប់អំពិលរបស់យើងវិញម្ដងចាពេលបុកក្តាប់អំពិលរបស់យើងចាគឺយើងថែមអំពិលបន្តិចដើម្បីឲ្យពេលដែលបុកទៅចាគឺមានជាតិទឹកដើម្បីច្របាច់យកទឹកវាចេញផងដែរក្តាប់អំពិលយើងដាក់រៀងច្រើនបន្តិចមកចាព្រោះយើងច្របាច់ទឹកវាចេញដដែលទេចារសជាតិមិនសូវជាជូរប៉ុន្មានទេចាបន្ទាប់ពីក្តាប់អំពិលរបស់យើងបុកម៉ត់ហើយចាគឺយើងយកក្តាប់អំពិលរបស់យើងដាក់ជាមួយនឹងសាច់ត្រីដែលយើងបានចិញ្ច្រាំបានមិញបន្ទាប់ពីយើងដាក់ក្តាប់អំពិលរបស់យើងចូលហើយចាគឺយើងយកក្តាប់អំពិលក៏ដូចជាសាច់ត្រីរបស់យើងជ្រុំចូលគ្នាចាគឺយើងច្របល់ចូលគ្នាឲ្យអំពិលក៏ដូចជាសាច់ត្រីរបស់យើងចូលសាច់តែមួយចាបន្ទាប់ពីយើងច្របល់ក្តាប់អំពិលក៏ដូចជាសាច់ត្រីរបស់យើងចូលសព្វគ្នាបានល្អហើយចាគឺយើងផ្អាប់ទុករយៈពេល15នាទីដើម្បីឲ្យសាច់ត្រីរបស់យើងរៀងឆ្អិនបន្តិចក៏ដូចជាកាត់ជាតិឆ្អាបផងដែរចា៎បន្ទាប់ពីយើងផ្អាប់រួចរាល់ហើយចា៎គឺយើងច្របល់សាច់ត្រីរបស់យើងបន្តិចរួចយើងច្របាច់យកទឹកវាចេញផងដែរចា៎សម្រាប់ទឹកនេះផងដែរគឺថាយើងមិនយកនោះទេចា៎បន្ទាប់ពីយើងច្របាច់ត្រីរបស់យើងរួចរាល់ហើយចា៎គឺយើងទឹកត្រីរបស់យើងមួយឡែកសិនបន្ទាប់មកទៀតយើងចាប់ដើមចិញ្ច្រាំប្រហុករបស់យើងចា៎សម្រាប់ប្រហុកគឺយើងរៀងទឹកបន្តិចទៅកុំឲ្យវារសជាតិប្រៃពេកចា៎ហើយប្រហុកយើងដាក់តែល្មមទៅបានហើយចារួចយើងចិញ្ច្រាំប្រហុករបស់យើងឲ្យម៉ត់ល្អផងដែរយើងដួសប្រហុករបស់យើងទុកមួយឡែកសិនចាបន្ទាប់មកទៀតចាគឺយើងចាប់ដើមហាន់គល់ស្លឹកគ្រៃរបស់យើងជាចំណិតចំណិតហាន់រំដេងជាចំណិតចំណិតដូចគ្នាផងដែរចារួចយើងយកគ្រឿងទាំងពីរយកទៅបុកយើងបន្ថែមជាមួយនឹងស្លឹកក្រូចសើចចាយើងបុកគ្រឿងរបស់យើងរៀងម៉ត់បន្តិចយើងបន្ថែមជាមួយនឹងខ្ទឹមសចូលចាយើងបុករៀងម៉ត់បន្តិចទៀតដែរយើងបន្ថែមជាមួយនឹងម្ទេសយើងចូលបន្ថែមជាមួយប្រហុកចិញ្ច្រាំបន្ថែមជាមួយនឹងប៊ីចេងក្នុងនោះក៏យើងមានបន្ថែមជាមួយនឹងស្ករក្រហមចូលចារួចយើងមានបន្ថែមជាមួយនឹងអំបិលបន្តិចទៀតចារួចយើងបុកគ្រឿងទាំងអស់ឲ្យចូលសព្វគ្នាបានល្អចាបន្ទាប់ពីឃើញថាចូលសព្វគ្នាបានល្អហើយចាគឺយើងបន្ថែមជាមួយនឹងសណ្តែកដីលីងចូលចាដាក់រៀងច្រើនបន្តិចមកចាគឺមានរសជាតិឆ្ងាញ់ចារួចយើងបុកសណ្តែកដីក៏ដូចជាគ្រឿងរបស់យើងឲ្យចូលសព្វគ្នាបានល្អចាតែក៏បុកម៉ត់ពេកយើងទុកគ្រាប់គ្រាប់មួយមួយមកពេលដែលយើងញ៉ាំទៅគឺថាមានរសជាតិឆ្ងាញ់តែម្ដងរួចយើងដាក់ដុំត្រីដែលយើងបានពូតទឹកអំបាញ់មិញចូលចាគឺយើងដាក់ទាំងអស់តែម្ដងចារួចយើងបុកគ្រឿងក៏ដូចជាដុំត្រីរបស់យើងឲ្យចូលសព្វគ្នាបានល្អហើយយើងបន្ថែមជាមួយនឹងជីនាងវងចូលចាយើងដាក់រៀងច្រើនបន្តិចមកធ្វើឲ្យម្ហូបរបស់យើងមានក្លិនឈ្ងុយនិងមានរសជាតិឆ្ងាញ់ចារួចយើងបុកជីនាងវងយើងបន្តិចបន្តិចទៅហើយភ្លក់ទៅតាមចំណង់ចំណូលចិត្តផងដែរចាសម្រាប់រសជាតិចាគឺយើងយករសជាតិផ្អែមតិចតិចចាកុំឲ្យមានរសជាតិប្រៃកាលណាប្រៃគឺមុខម្ហូបមួយមុខនេះគឺมันមានរសជាតិឆ្ងាញ់នោះទេចានៅពេលនេះបុកត្រីរបស់យើងគឺថាហើយរួចរាល់ផងដែរចាហើយមុខម្ហូបនេះក៏យើងអាចញ៉ាំជាមួយនឹងអន្លក់ផងដែរចាហើយអន្លក់ដែលត្រូវជាងគេផងដែរចាគឺមានដូចជាស្លឹកស្បៃរឿងកាស្នោពពាយជ្រុំចាត្រួយខ្ទុំទេសចាគឺថាបន្លែប្រមាណមុខនេះគឺថាញ៉ាំជាមួយនឹងបុកត្រីគឺត្រូវគ្នាតែម្ដងមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនបងប្អូនដែលបានមើលវីដេអូនេះហើយមិនគួររំលងជាមួយនឹងមុខម្ហូបមួយមុខនេះទេចាបងប្អូនអាចសាកល្បងធ្វើបានកាគឺថាមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនតែម្ដងបងប្អូនធ្វើហើយច្បាស់ជានឹកឃើញចង់ធ្វើម្ដងទៀតចាអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំ